ហើយពេលលោកគ្រូសូត្រហ្នឹងមានអារម្មណ៍មិនដែរនៅក្នុងខ្លួន អារម្មណ៍ព្រឺខ្លួនគ្រូអើយ ព្រឺ គ្រា មក ន់បើលោកគ្រូតែនៅឈឺក្បាលលោកគ្រូ ក្បាលហ្នឹងនៅឈឺតែវាស្រាលជាងមុននៅ គ្រាន់បើជាងមុន ក្រាន់បើហើយ ចា ហើយអឺក្រោយពីធ្វើកិច្ចហើយរៀងស្រាលខ្លួនណែ គ្រាន់ គ្រាន់រឿងស្រាលគ្រូ ស្រាលណោះហើយភ្នែកស្រឡះហេភ្នែកស្រឡះជាងមុននៅ ណៃក៏រៀងភ្លឺជាងមុនដែរ អញ្ចឹងហ៎ហើយលើកជើងមើលធូរហេតសៃគេចងណាគេចងយើងតឹងតសៃតសងតឹងអស់ហើយ ជើងអីមើល លើកជង្គង់លើកអីមើលធូរហេ គ្រូដល់លោកគ្រូ ធូរហើយថ្ងៃនេះលោកគ្រូបានប្រើប្រខណ្ឌសជ័យព្រហ្មាជាប្រខណ្ឌរបស់ព្រះវិស្ណុបើកពន្លឺកម្មរស្មីពេជ្រកាត់ផ្ដាច់នៅចំណងអបនាកម្មបងប្អូនអត់ទាន់ដឹងពាក្យថាអបនាកម្មហ្នឹងកម្មអីទេអបនាកម្មហ្នឹងយើងសូត្រធម៌ចេះតែរៀនតាម Facebook ក៏ចេះសូត្រទៅវាជាប់អបនាកម្មព្រោះធម៌ហ្នឹងមិនមែនជាធម៌របស់ព្រះ បាទ បាទធម៌ខ្លះប៉ះចំធម៌ស្នេហ៍ធម៌អាបធម៌ធ្មប់ធម៌ព្រាយអីចេះរៀនណាព្រោះពាក្យច្រើនស្នេហ៍សិតតែព្រាយ បាទ បាទព្រាយភាគច្រើនព្រាយហ៎ហើយរៀនយូរយូរទៅព្រាយកាន់ហើយដល់ព្រាយកាន់ចេះតែមានចិត្តមួយចេះតែឆេវឆាវចង់តែធ្វើគេធ្វើឯងចឹងហ្មងអាហ្នឹងព្រាយកាន់ហើយហ្នឹងហើយ បាទ អាហ្នឹងដំបងរៀនសបាយណារកស៊ីទៅចេះតែកាក់កបមានបានសបាយសបាយយូរយូរទៅជ្រុលហើយជ្រៅទៅជ្រៅទៅបាទ បាទ ទៅជាព្រាយកាន់បាត់ណា បាទ ហើយដល់ពេលស្លាប់ទៅទៅកើតជាព្រាយចឹងទៅអាហ្នឹងដោយសារអីគេថាបែកកម្មដ្ឋាន បាទបាទ រៀនផ្ដេសផ្ដាស់ច្រើនណាឥឡូវហើយជាពិសេសក្មេងៗចូលចិត្តសាកគ្នាហ្នឹងហើយអញ្ចឹងអបនាកម្មណាហ្នឹងហើយយើងកាត់ផ្ដាច់អបនាកម្មហ្នឹងគឺកម្មសពគ្រប់បែបយ៉ាងពោពាក្យខុសសច្ចៈពេលដែលខឹងហ្នឹងចេះតែពោលហ៎សច្ចាជាតិក្រោយហ្នឹងកុំឲ្យជួបស្រីកុំឲ្យជួបប្រុសស្អប់មុខប្រុសស្អប់មុខស្រីដោយសារអីប្តីធ្វើបាបពេកឬក៏ជួបប្រពន្ធធ្វើបាបដល់អញ្ចឹងទៅសច្ចាដល់អញ្ចឹងវាជាប់ទៅជាចំណងគ្រប់ជាន់គ្រប់ជាតិអញ្ចឹងបានលោកគ្រូកាត់ផ្ដាច់នៅកម្មអបនាកម្ម បាទ ហើយនឹងការដែលយើងបួងសួងសុំនេះសុំនោះហើយអត់បានលាមាត់លាកហ្នឹងក៏នៅក្នុងអបនាកម្មដែរហើយកម្ម1000ធុកម្មយោនីហ្នឹងគឺកម្មកើតចេញមកពីការរួមរយៈគ្នានៅចំថ្ងៃសិលកើតជាកម្មដែរស្អីក៏កម្មដែរបាទហ្នឹងហើយហើយពាក្យមួយទៀតស្រឡាញ់អូនមួយជីវិតណាដល់ពេលអត់បានមួយជីវិតជាប់ទៀតជាប់រហូតបាទមានតន់អស់មួយជីវិតណាខ្លះទៅបានប្រពន្ធថ្មីចឹងទៅឃើញទេឬក៏ប្រពន្ធស្លាប់ទៅបាត់ហើយយកប្រពន្ធមួយទៀតមានបានមួយជីវិតណាគេស្លាប់បាត់អី បាទ ប្រើតែយើងហ្នឹងមួយជីវិតកុំយកប្រពន្ធទៀតអាហ្នឹងកម្មជាប់ទាំងអស់កម្មស្អីក៏កម្មដែរកម្មច្រើនណាបាទចឹងយើងកាត់ផ្ដាច់នៅកម្មនៅចំណងដោយសត្រូវបច្ចាមិត្តយើងនេះការវិជាតិមុនយើងធ្លាប់ជាមេតបការពារមហានគរមានការច្បាំងហើយបើយើងមិនវាយគេយកទឹកដីចឹងសុកចិត្តបាបសុកចិត្តមានបាបដើម្បីឲ្យបានកូនចៅបន្តពូជពងរស់នៅអញ្ចឹងរឿងនេះគឺអយុត្តិធម៌ចំពោះអ្នកដែលការពារជាតិណាស់ចឹងបានថាលោកគ្រូមករកយុត្តិធម៌ឲ្យកម្មទាំងអស់ហ្នឹងគឺយើងសុំទឹកអម្រឹតដើម្បីផ្ដាច់កម្ម បាទបាទ ដាច់កម្មពៀគ្រប់ជាន់គ្រប់ជាតិធម្មតាទេសត្រូវហើយនឹងគេថាច្បាំងគ្នាទៅវិញទៅមកប្រើសិទ្ធិមន្តអាគមជាតិមុនប្រើមន្តអាគមមិនប្រើមីស៊ីលដូចឥឡូវទេគេប្រើមន្តអាគមចងដល់អញ្ចឹងទៅជាប់រៀងខ្លួនចឹងកូននាគជាប់សឹងទាំងអស់ហ្នឹងណាកូននាគអញ្ចឹងបានលោកគ្រូមកនេះគឺមកជួយកាត់ផ្ដាច់ស្រាយចំណងកូននាគដែលបានជាប់ដោយអឋានក្តីដោយមន្តអាគមក្តីដោយសីមាខ្មៅក្តីដោយអំពើអំពាន់ក្តីគឺកាត់ចោលទាំងអស់ហើយរួមទាំងខ្លួនឯងនឹងចងខ្លួនឯងដោយពាក្យសម្ដីឬក៏បានបែបនហើយមិនបានលាបំណន់បារមីផ្លូវក្នុង มัน បាទ គឺថាมันសក់ចិត្តក៏ចាប់ភូតយើងទុកចាប់ភូតភូតមនុស្សមាន19ភូតហ្នឹងចាប់ដងមួយម្ដងមួយយូរយូរមនុស្សយើងរស់នៅមែនតែខ្វះវិញ្ញាណ បាទ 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 ភ្លេចមុខភ្លេចក្រោយភ្លេចភ្លាំងធ្វើការងារអីក៏មិនទៅមុខមិនសម្រេចសុញហ្មងហ្នឹងហើយគេថាមុជមិនជ្រៅទៅមិនឆ្ងាយណាដោយសារវិញ្ញាណអត់គ្រប់ទេកាត់អីណាហើយមានលៀបមានអីចាប់អត់បានទេលុយនៅមុខក៏ចាប់មិនបានដែរដោយសារយើងជាប់ចំណងអញ្ចឹងកាត់ដោយព្រះខ័នសជ័យព្រហ្មា បាទ របស់គឺជាព្រះប្រខ័នរបស់ព្រះវិស្ណុបើកពន្លឺពេជ្រកាត់អញ្ចឹងមិនមានតែពន្លឺពេជ្រទេដែលអាចកាត់នៅចំណងដែលយើងមើលមិនឃើញចំណងនោះមើលអត់ឃើញតែឆ្លងជាតិគ្រប់ បាទ គ្រប់ជាន់គ្រប់ជាតិជាប់រហូត បាទបាទ ហើយជាពិសេសកម្មមួយទៀតកម្មរឿងយកកូនចេញនេះកម្មខ្លាំងហ្មងតែមែនតែនហ្មងរឿងកូននេះកាចណាស់កូនហ្នឹងអត់ទៅណាទេខំហើយក៏គេទៀតក៏គេជាប់នៅហ្នឹងហ្មងចាំមកណាអ្នកដែលយកកូនចេញនេះគឺថាឈឺឈឺអត់ឈប់ទេឈឺ បាទ បាទឈឺរកមុខមិនឃើញទេដោយសារវិញ្ញាណក្មេងហ្នឹងអត់សុខចិត្តគេខឹងអញ្ចឹង បាទបាទ ត្រូវតែប្រាប់គ្រូទាំងអស់លោកគ្រូត្រូវបញ្ជូនព្រលឹងវិញ្ញាណក្មេងឲ្យបានតែចាប់ជាតិមិនថាលូតខ្លួនឯងក្តីឬក៏យកចេញក្តី បាទ ជីញាតិសាច់ញាតិបងប្អូនយើងដែលបានចែកឋានទៅឲ្យតែយើងស្គាល់ឈ្មោះពេលហ្នឹងគឺមានឱកាសបញ្ជូនពួកគាត់ឲ្យទៅចាប់ជាតិទាំងអស់ហ្នឹង បាទបាទ បាទ បាទ ព្រោះសារនេះគឺថាមកគឺថាមួយប្រខ័ណ្ឌឲ្យដាច់នៅចំណងរាប់ពាន់រាប់ម៉ឺនរាប់លានខ្សែ បាទ បាទបើយើងទៅអង្គុយស្រាយស្រាយមិនអស់ហើយកម្មទាំងអស់នោះមិនមែនទៅស្រាយរួចទេហើយក៏មិនមែនធ្វើបន់ដើម្បីទៅលៀងកម្មបានដែរมันអាចធ្វើបន់លៀងកម្មបានទេហើយកំថាខំធ្វើបន់ឲ្យច្រើនទៅដើម្បីរត់ឲ្យលឿនជាងកម្មយើងរត់មិនផុតកម្មអត់ផុតទេសូម្បីតែព្រះដល់ពេលដល់វេលាដែលលោកត្រាស់ជាព្រះហើយនៅតែកម្មទៅតាមទាដល់ព្រះទៀតណែអត់ទាន់សងយើងទេត្រូវតែសងយើងសិនកុំអាចត្រាស់ទៅណាអត់ឲ្យសម្រេចបាទអត់បានទេយើងមើលហើយបានព្រះពុទ្ធលោកពោលនៅពុទ្ធឯកាថាគ្មានកម្លាំងណា ស្មើកម្លាំងកម្មឡើយណា បាទ ចឹងវិធីផលគ្រូនេះគឺដោយសារអីដោយសារយើងបានធ្វើពិធីសុំទឹកអម្រឹត បាទបាទបាទលោកគ្រូ មានតែទឹកអម្រឹតទេដែលអាចប្រក់ព្រំវិញ្ញាណឲ្យចាក់ផុតទុក្ខទោសកម្មពីវរាបានអញ្ចឹងម្ចាស់កម្មពៀទាំងអស់រួមទាំងព្រលឹងវិញ្ញាណដែលកូនអីដែលយើងយកចេញហ្នឹងត្រូវការទឹកអម្រឹតដើម្បីប្រក់ព្រំវិញ្ញាណឲ្យបានរួចទុក្ខទោសកម្មពៀដែរហើយពេលដែលយើងបានធ្វើពិធីនេះហើយស្រាលខ្លួនកម្មចេញទៅ នៅសល់តែជំងឺរាងកាយយើងស្រួលមើល គ្រូអើយក្បាលរៀងស្រាលជាងមុនច្រើនណាក៏ប៉ុន្តែអត់ទាន់បាត់គ្រូអានឹងដាក់ថ្នាំកាពះទៅត្រូវហ៎ព្រោះអាឈឺក្បាលវាតាក់ទងកាពះចឹងបានថាជំងឺវាមានខ្មៅងឹតកាលណាជំងឺដែលយើងមើលមិនឃើញហ្នឹងស្រាយចេញហើយជំងឺរាងកាយស្រួលមើលហើយបើថា បាទ ខាងក្នុងមើលមិនចេញស្រាយមិនចេញទេ ខាងក្រៅមិនងាយដោះទេមិនងាយដាក់ថ្នាំត្រូវទេសាបដូចទឹកទន្លេចឹង ហើយទៅពេលទៅមកអីទៅគ្មានស្អីទេមានខ្ពស់ឆ្នាំខ្ពស់វីន បាទហើយធ្វើកិច្ចសារនេះគឺគ្រូយកតែ120,000ទេតែដល់ពេលចូល2027ហ្នឹង210,000ហើយចាំមកណាសំណាងអ្នកធ្វើមុនហ្នឹងសំណាងដោយសារលោកគ្រូផ្សាយមេត្តាផងជួយបងប្អូនផង កំពុងតែមានទុក្ខវេទនាលំបាកពេកចឹងទៅក៏សុំតែ120,000ទៅ បាទបាទបាទ តែដល់ពេល2027 210,000ហ្នឹងហើយ បាទហ្នឹងហើយ។